มียนกาสะซาวปีนัดเตยแต่ก็มียนกาเน้นตีกาประตูปังอัพปีนัดเตยมาจังได้มันตะเกสะซาวยังตลอดตะอดมียนกาประตูปังอัพไอ้อดเตยโยมอะไรก็ท่าแต่โยมสมัยตะปปุตจิมจานั่งก็เนยแต่มียนเกมันเป็นจัดก็เนยแต่มียนเกนั่งมันโจลจัดได้เห็นไหมโยมនៅតែមានមេមកប្រចាញ់ព្រះអង្គចឹងដែរខ្ញុំមែនទេដល់បានទេចុងហើយយើងរងថ្ងៃនឹងមានចឹងដែរមានគេចូលចិត្តមានគេមិនចូលចិត្តមានគេស្រឡាញ់មានគេស្អប់មានគេសរសើរមានគេនិយាយដើមមែនទេណាអញ្ចឹងមានគ្រប់ទៅគ្នាអញ្ចឹងរឿងជីវិតនឹងវាជួបជាធម្មតាញោមទៅប្រឆាំងញោមទៅតវ៉ាមិនបានហើយនេះអញ្ចឹងវត្តដាក់នឹងវាចឹងឯងបានជាព្រះអង្គរំដោះខ្លួនចេញចាកអំពីវត្តដាក់ដែលថាវល់កើតចាស់ឈឺស្លាប់នឹងវាជួបតែរឿងចឹងបានជាព្រះអង្គព្យាយាមរំដោះជីវិតនឹងចេញអំពីវត្តដាក់នេះឯងមិនមែនទេព្រះអង្គគិតថាវាមិនប្រសើរនឹងអីបានជាព្រះអង្គរំដោះខ្លួនចេញចាកអំពីវត្តដាក់នឹងឯងជីវិតនឹងកើតមកនឹងវាជួបរឿងសពគ្រប់បែបយ៉ាងរឿងកើតទុក្ខរឿងសប្បាយចិត្តរឿងរីករាយចិត្តប៉ុណ្ណេះស្អែកកើតទុកស្អែកកើតទុកស្រាប់តែស្អែកឡើងត្រូវកទុយលេខមែនណាត្រូវកទុយលេខអាលេខធំអាលេខវ៉ាន់ធំឯមកស្រាប់តែសុបាយចិត្តហ្នឹងហ្នឹងសុបាយចិត្តណាញោមឃើញគេតេមកថាអូយអ្នកឯងឈ្នះវ៉ាន់$10,000ញោមមែនណាសុបាយចិត្តអើយសុបាយចិត្តអកខកខប់គេឲ្យផ្ញើលុយទៅគេ$10,000អានេះចឹងណាញ៉ាំតែគេ$10,000ទៅត្រូវ10,000បើមានអីទៅអស់ចាខ្ញុំបាន10,000ចំណាយ1,000ហ្នឹងទៅខ្ចីលុយគេមកវេឲ្យគេហើយណាតែគេលែងចូលខ្ញុំតែគេលែងចូលគេប្រាប់ថាគេបោកទេខ្ញុំមែនទេចឹងអាកាសសុបាយចិត្តពីម្សិលមិញមកថ្ងៃហ្នឹងខ្ញុំមែនទេវាខុសគ្នាចឹងណាកើតទុកខ្ញុំយំស្រាក់ស្រាំលហេមលហាមខ្ញុំមែនទេចឹងរឿងសោករឿងទុក្ខរឿងសុបាយចិត្តរឿងមិនសុបាយចិត្តនេះគឺជីវិតរបស់យើងម្នាក់ជួបជាធម្មតាគ្មានពីណាគេកិច្ចបានមានពីណាគេសោកឲ្យទៅរហូតវាអត់មានទេញោមមែនទេ